នៃធំសំខាន់ទៅលើធម៌កតញ្ញូព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងអំពីធម៌កតញ្ញូកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសន្យាសពបញ្ញជីវិជតិកតញ្ញូនេះគឺជាប្រធានជាឫសគល់នៃកុសលធម៌ទាំងអស់ក្នុងលោកកុសលធម៌គឺអំពើបុណ្យអំពើបុណ្យមានកតញ្ញូជាឫសគល់ដោយដើមឈើអត់មានឫសនឹងអលំចឹងកតញ្ញូគឺជាឫសគល់ទប់អំពើកុសលកុំឲ្យរលំកតញ្ញូជាប្រធាននៃបារមីធម៌ព្រោះពពុទ្ធបានត្រាស់ដឹងឡើងក៏ដោយសារមានធម៌កតញ្ញូរាល់ជាតិបើអត់មានធម៌កតញ្ញូទេมันអាចសម្រេចទៅជាពពុទ្ធបានទេកតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិគ្រប់យ៉ាងបើកតញ្ញូមានហើយធ្វើបុណ្យអីក៏កើតអញ្ចឹងបុណ្យនេះកើតឡើងដោយសារធម៌កតញ្ញូចុះកតញ្ញូនឹងជាអ្វីទៅកតញ្ញូគឺការដឹងគុណមេត្តាបិតាបើដឹងគុណមេត្តាបិតាដឹងថាម៉េចខ្លះដឹងថាយើងកើតរស់រានមានជីវិតមកទល់ប៉ុណ្ណេះដោយសារឪពុកម្ដាយអ្នកឲ្យកំណើតនិងអ្នកបង្កើតលោកហៅថាសុហទាលោកហៅថាតោហលនីជាស្រីចាញ់កញ័រលហិតលហៃលោកហៅថាសុហទាជាស្រីមានសន្តានចិត្តល្អអនុញ្ញាតឲ្យកូនមកចាប់តោងផ្ទៃបានលោកមានតំណែកក្រែមានរឹងមុងភួយនៅក្នុងផ្ទៃសម្រាប់ឲ្យកូនជ្រកកោននៅបានលោកហៅថាជាអ្នកយន្តតីជាអ្នកញ៉ាំងកូនឲ្យកើតបានលោកហៅថាជានេតីជាអ្នកបង្កើតកូនបានហៅថាតោសេនតីទឹកចិត្តធ្លាប់កាចសាហាវឆ្នះឆ្នើមយ៉ាងណាទុនទូដោយសារអាណិតកូនស្រឡាញ់កូនបោសេនតីទាំងឪពុកតស៊ូហាលក្តៅហាលថ្ងៃហាលខ្យល់ចិញ្ចឹមជីវិតឲ្យកូនរស់រានមានទោះបីលោកមិនបាននៅយូរតម្រាំតែយើងរស់ប៉ុណ្ណេះឆ្លងកាត់កិច្ចការលំបាកទាំងនេះបានលោកហៅថាជាពពទេវីជាទេពតាដើមដែលថែរក្សាកូនតាំងពីនៅក្នុងផ្ទៃរហូតប្រសូតមកជួយលើកឲ្យផ្ងាឲ្យផ្កាប់ស្ងួតទឹកស្រោចទឹកស្លៀកខោពាក់អាវបញ្ចុកបាយរចំណីឲ្យលោកហៅថាជាពពពាចាបង្ហាត់បង្រៀនព្រៀនបដៅកូនជាគ្រូអាចារ្យដើមតាំងពីតូចមកលោកហៅថាព្រះព្រំលោកមានព្រំវិហារក្រាលគ្របដណ្ដប់ទៅលើកូនមេត្តាស្រឡាញ់កូនទោះបីកូនយើងខ្វាក់ខ្វិនខ្វងថ្លង់កក៏នៅតែស្រឡាញ់ករណាអាណិតអាសូរឬសំឡេងកូនយំឡើងចង់យំតាមកូនបើកូនឈឺចង់ឈឺជំនួសកូនមុទិតាទុនតួតាមកូនខ្លួនរិះធម្មមិនហ៊ានចាយវាយអីក៏ដោយក៏ប៉ុន្តែបើកូនទាចង់បាននំនែកចេកអំពៅត្រាវទំលងដងស្លាលុយកាក់ដែលសន្សំទុកតាំងពីពេលណាក៏អាចយកទិញឲ្យកូនរហូតកូនទាខោអាវម៉ូតស្បែកជើងកង់ម៉ូតូសុកចិត្តខ្ចីគេជាពាក់គេទិញផ្គប់ចិត្តកូនទុនតួទៅតាមកូនលោកហៅថាឧបេក្ខាបែងចែកទ្រព្យសម្បត្តិឲ្យកូនរួចហើយទោះកូនដឹងគុណមិនដឹងគុណក៏លោកនៅធ្វើតែធម្មតាធម្មតាមិនដែលទាទេមេត្តាករណាមុទិតាឧបេក្ខានេះមានចំពោះមេត្តាបិតាតាំងតែពីកូននៅក្នុងផ្ទៃរហូតមកបានលោកហៅថាព្រះព្រំរបស់កូនជួនកាលមានមុនគេទៅមានមេត្តាបន្ទាប់មកមានករណាបន្ទាប់មកមានមុទិតាចុងក្រោយមានឧបេក្ខារហូតដល់រៀបការហើយចែកទ្រព្យហើយគេដឹងឯងក៏ដឹងមិនដឹងក៏ហើយទៅយើងគិតមើលព្រះពុទ្ធលោកទ្រង់សម្ដែងថាកូនចៅគឺជាអ្នកត្រូវតបស្នងសងគុណដល់មេត្តាបិតាឲ្យតម្លៃមួយទៀតថាមេត្តាបិតាជាព្រះធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេត្តាបិតាជាព្រះនៅផ្ទះបានបុណ្យដូចគ្នាកាលពីដើមយើងនៅតូចម៉ែឪចែកលុយឲ្យទៅរៀនទៅសូត្រទៅមើលកុនទៅមើលល្ខោនទៅណាមកណាគាត់មិនដែលបូកសរុបគិតគូរថាកូនណាអស់ប្រមាណហើយប្រមាណទេប៉ុន្តែបើគិតមកដល់ឥឡូវនេះបើម៉ែខ្វះខាតទៅឆក់ទៅខ្ចីលុយកូន20 30ម៉ឺនសិនកូនគាត់ទុកទាំងអស់ថ្ងៃណាមករំលឹកឲ្យម៉ែជាពាក់ខ្ញុំ30ម៉ឺនដែរពាក់ខ្ញុំ50ម៉ឺនប៉ុន្តែអាតាំងពីកើតមកម៉ែឪខំចិញ្ចឹមមកហ្នឹងទិញខោអាវទិញបាយទឹកនំចំណីចែកលុយឲ្យហ្នឹងទល់ថ្ងៃនេះអត់ទាន់បានអត់ដែលបានសរុបទេណាញោមបើសរុបវិញជាពាក់ម៉ែដែរឬអត់ញោមជាពាក់ដែរណោះរស់ពីដបងមកទល់ប៉ុណ្ណេះដោយសារបច្ច័យ4អ្វីទៅជាបច្ច័យ4បច្ច័យ4គឺគ្រឿងអាស្រ័យមាន4យ៉ាងដែលកូនចៅរស់ដោយសាររបស់ម្ដាយឪពុកតាំងពីកើតមកទល់ប៉ុណ្ណេះញោមជួយឆ្លើយមកមើលថាតើស្លៀកខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ តាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះរាប់អស់ដែរអត់ចុះបើជាពាក់លុយគេ10000ត្រូវសងប្រមាណសង10000ជាពាក់20000ត្រូវសង20000ចុះបើជាពាក់លុយគេអត់ដឹងចំនួនតើត្រូវសងប្រមាណសងអត់ដឹងបើជាពាក់លុយគេមិនដឹងប្រមាណផងមិនដឹងសងប្រមាណបើអញ្ចឹងជាពាក់សពុតខោអាវម៉ែឪដល់ថ្នាក់អត់ដឹងក្នុងធម៌ក្នុងបាលីគេថាជាពាក់ជ័យវរៈបច្ច័យម៉ែមួយទៀតតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាអង្គអស់ប្រមាណកំប៉ុងហើយបើឆ្លើយត្រូវជូនពិន្ទុ2លានអត់ដឹងចំនួនទេដូចអាត្មាដែរអាត្មាក៏អត់ដឹងដែរបើអញ្ចឹងក្នុងធម៌គេថាជាពាក់បណ្ឌបាតម៉ែឪដល់ថ្នាក់សងមិនរួចព្រោះយើងអត់ដឹងមួយទៀតបើញោមឆ្លើយត្រូវជូនពិន្ទុឡើង3លានតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះអត់ដឹងទៀតកាន់តែដូចអាត្មាអាត្មារឹកធំណាស់នៅពីក្មេងឈឺបត់ដៃបត់ជើងអីល្មមល្មមមិនខ្ចីប្រាប់នរណាទេដាក់កទេលលឹងល្មងទៅបាត់ឡើងគេលៀងហាលព្រាតគេលើកពោលេងបន្តិចហ្នឹងយ៉ាងកេញជ្រុចទឹកដាក់គេភ្លាមហ្នឹងខោអាវគេថ្មីសោះម្លោះហើយបើយើងមិនដឹងចំនួនអញ្ចឹងតនេះគេហៅថាជាពាក់សេនាសនៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងចំនួនមិនដឹងសងប្រមាណទេហើយឥឡូវមួយទៀតតាំងពីកើតមកទល់ប៉ុណ្ណេះហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់ហើយបើលោកទៅចាក់អស់ប្រមាណមួយជុលម្នាក់ហើយសុំឆ្លើយអត់ដឹងទៀតកាន់តែដូចអាត្មាដូចបេះបិទហ្មងអាត្មាក៏អត់ដឹងដែរដូច្នេះយើងមិនដឹងថាអស់ថ្នាំប្រមាណមួយជុលប្រមាណគ្រាប់ទេត្រង់នេះហៅថាជាពាក់គិលានភេសជ្ជៈបច្ច័យម៉ែដូច្នេះរាប់ទៅជាពាក់របស់ម៉ែ4យ៉ាងជាពាក់គ្រឿងស្លៀកពាក់គេហៅថាជ័យវរៈជាពាក់គ្រឿងហូបចុកគេហៅថាបណ្ឌបាតជាពាក់គ្រឿងដេកនៅគេហៅថាសេនាសនៈជាពាក់គ្រឿងថ្នាំពេទ្យគ្រឿងភេសជ្ជៈគេហៅថាគិលានភេសជ្ជៈរាប់ទៅឃើញមាន4ចុះ4ហ្នឹងគេហៅអីគេគេហៅបច្ច័យ4បច្ច័យ4គឺរបស់4មុខហ្នឹងមិនមែនមានន័យថាលោក4អង្គឬលោក4វត្តឬ4កញ្ចប់ទេគឺ4មុខមិញហ្នឹងគ្រឿងស្លៀកមួយមុខគ្រឿងហូបមួយមុខគ្រឿងដេកនៅមួយមុខគ្រឿងថ្នាំមួយមុខអាហ្នឹងបច្ច័យ4ឧបត្ថម្ភជីវិតកូននៅរស់ដោយសារពីតូចមកហៅថាតោសេនតីនិងប៉ោសេនតីជាអ្នកចិញ្ចឹមរស់ស៊ីដើម្បីចិញ្ចឹមកូនឲ្យរស់រានមានជីវិតអញ្ចឹងយើងរស់ប៉ុណ្ណេះដោយសារបច្ច័យ4របស់ឪពុកម្ដាយខំតាំងពីដើមមកហេតុនេះហើយយើងមានសាច់មានឈាមមានឆ្អឹងអ្នកខ្លះថាទេខ្ញុំឪខ្ញុំស្លាប់តាំងពីតូចម៉ែខ្ញុំស្លាប់តាំងពីតូចគ្មានមកចិញ្ចឹមខ្ញុំអីទេគ្មានបានគុណអីជាមួយខ្ញុំទេខ្ញុំរកស៊ីទិញផ្ទះលុយខ្លួនឯងទិញដីលុយខ្លួនឯងទិញឡានលុយខ្លួនឯងប៉ុន្តែសួរថាបានដៃណាទៅរកស៊ីបានជើងណាទៅរកស៊ីបានចំណេះណាទៅរកស៊ីដៃហ្នឹងជើងហ្នឹងដៃហ្នឹងបានពីណាមកបានពីដៃម៉ែនិងដៃឪចែកឲ្យជើងយើងគឺជើងម៉ែឪចែកឲ្យសាច់យើងនេះបានពីសាច់ម៉ែនិងសាច់ឪចែកឲ្យឆ្អឹងយើងនេះគឺឆ្អឹងម៉ែឆ្អឹងឪចែកឲ្យដូច្នេះភាគហ៊ុនម៉ែឪនៅក្នុងនឹងអដែលទោះបីគាត់មិនទៅរកស៊ីមែនប៉ុន្តែរបស់គាត់តើយើងហ្នឹងសាច់ឈាមយើងដូច្នេះហើយបានថាកូនណានឹកឃើញប៉ុណ្ណឹងគេហៅថាកូនកតញ្ញូហើយបើកូនកតញ្ញូហើយមានតែកតញ្ញូប្រែថាដឹងគុណប៉ុន្តែអត់ទាន់មានកតវិធីក៏អត់កើតតោះតែមានកតវិធីត្រូវធ្វើតបវិញធ្វើតបយ៉ាងណាខ្លះលោកថា3របៀបមួយនិច្ចកតញ្ញូនៅពង្រើជានិច្ចពពុទ្ធទ្រង់សម្ដែងតួនាទីថាផតោនេសង្ឃរិសាមិពីដើមគាត់ចិញ្ចឹមយើងឥឡូវគាត់ចាស់ហើយដល់ពេលយើងចិញ្ចឹមគាត់ទី2កចាំងនេសង្ឃរិសាមិបើគាត់មានកិច្ចអីយើងមកជួយគាត់ផងទី3កលវੰសង្ឃតបេសាមិថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចុះគាត់ធ្លាប់មានជំនឿគោរពប្រតិបត្តិអ្ហ្មិចធ្វើតាមនឹងតទៀតទី4ទាយាចាំងបដិបជាមិប្រតិបត្តិឲ្យល្អទទួលយកកេអកពីគាត់កុំឲ្យធ្លាក់កុំឲ្យបាត់អ្នកខ្លះថតតាំងពីស្នាមជើងគាត់ទុកថ្វាយអង្គមទៀតណោះទី5បើមេដាបីដាស្លាប់ទៅហើយតក្ខិណាអនុបទសាមិយើងធ្វើបុណ្យតក្ខិណាអនុបទានឧទ្ទិសឲ្យដូចថ្ងៃហ្នឹងអញ្ចឹងធ្វើតក្ខិណាអនុបទានអញ្ចឹងនេះតួនាទីកូនល្អនៅពង្រើម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចគេហៅថានិច្ចកតញ្ញូកូនចៅនៅឆ្ងាយឆ្ងាយយូរយូរមកម្ដងគេហៅថាកាលកតញ្ញូកាលកតញ្ញូសំខាន់កាលពីរគឺខែចូលឆ្នាំមួយខែភ្ជុំបិណ្ឌមួយបុរាណហៅថាហេមន្តរដូវវសន្តរដូវហៅយូរទៅហេមន្តវសន្តរដូវហៅយូរទៅខែមនសនរដូវតម្រងអាហ្នឹងគឺខែក្តៅខែត្រជាក់មានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌនាំគ្នាមកបាំងស្គលជូនគាត់ឬក៏ស្រោចទឹកជូនគាត់ជូនបាយទឹកនំចំណីជូនគាត់បច្ច័យលុយកាក់នេះគេហៅថាកាលកតញ្ញូរីឯថ្ងៃនេះធ្វើបែបនេះដាក់មេក្រូប្រកោកប្រកាសទេវតាឲ្យដឹងឮនេះគេហៅថា បកាសនៈកតញ្ញូធ្វើសងគុណគាត់ឲ្យទេវតាដឹងឮកុំឲ្យជាប់ជំពាក់អ្នកខ្លះធ្លាប់ជេរស្ដីនិយាយមិនសមគួរជាមួយម៉ែឪប្រើម៉ែប្រើឪមើលកូនមើលចៅធ្វើមុខកញ៉េកញើសម្លក់សម្លឹងម៉ែឪអីមិនទាន់សុំទោសគាត់ខ្លាចកម្មពៀកើតទៅជាខ្ញុំពង្រើគេខ្លាចកើតមកភ្នែកវាចវចកើតមកមុខអាក្រក់ដូច្នេះហើយបានយើងធ្វើបន់ដូចពេលហ្នឹងដើម្បីសុំខមាទោសទាំងនោះរស់ដោយសារបច្ច័យ4ម៉ែឪឥឡូវធ្វើបច្ច័យ4សងគាត់វិញព្រោះជីវិតយើងរស់ដោយសារបច្ច័យ4អញ្ចឹងបន់យើងធ្វើនឹងមានកញ្ចប់សាដកនេះជាចៃវរៈបច្ច័យចង្ហាន់បិណ្ឌបាតនេះជាបិណ្ឌបាតតែបច្ច័យរីឯបច្ច័យកសាងជាសានាសនៈបច្ច័យឯភេសជ្ជៈនេះជាកលិនភេសជ្ជៈបច្ច័យគឺវាមានគ្រប់ទាំង4នឹងសងទៅវិញអេវងចតបច្ចយៈទាយកោសុខੰវិនតិតាស្មាទានងសយំពិប្រវត្តិតពាំងអានិសង្សអ្នកធ្វើបច្ច័យ4រមែងទទួលបានរបស់4 4នឹងគ្រប់យ៉ាងទាំងអស់គ្រប់មុខទាំងអស់អញ្ចឹងហើយចំពោះមេត្តាបិតាយើងជូនផ្ទាល់ក្តីយើងជូនតាមរយៈប្រសង់ដូនជីឧទ្ទិសទៅដល់មេត្តាបិតាក្តីឈ្មោះថាកូនបានធ្វើបច្ច័យ4កូនចៅទាំងអស់នឹងនឹងសបោគ្រឿងបច្ច័យ4នឹងពីឥឡូវទៅតែមកដូចយើងដាំពោតដាំសណ្តែកបានផលមកយើងយកពូជទៅដាំតទៀតយើងនៅតែមានផលផ្លែផ្កាបន្តទៀតមិនចេះអស់អញ្ចឹងយ៉ាងណាមិញយើងរស់ដោយសារបច្ច័យ4យើងដាំពូជបុណ្យទាំងនឹងទៅបច្ច័យ4នឹងមានដល់យើងជាហោហែមកទៀតញោមញាតិពុទ្ធបរិស័ទទាំងឡាយកូនចៅបើម៉ែឪនៅរស់យើងទំនុកបំរុងផ្ទាល់ហៅថាកតញ្ញូទាំង3មិញនឹងហើយប៉ុន្តែឥឡូវបើមេដាបៃតាស្លាប់ទៅហើយតក្ខិណាអនុប្រទេសសាមិឲ្យយើងធ្វើបុណ្យតក្ខិណានុប្រទានឧទ្ទិសទៅឲ្យកូនណាធ្វើបុណ្យឧទ្ទិសឲ្យមេដាបៃតាគេហៅថាកូនមិនចយុតកូនណាដឹងគុណម៉ែឪគេហៅថាកូនមិនចយុតកូនមិនចយុតសំដៅទៅលើកូនមិនងាយស្លាប់តៃហោងស្រុកមានភ័យអាសន្នអន់ក្រសង្គ្រាមចម្បាំងរាំងជុលតាំងពីគេតលាក់គ្រាប់បែកគេតលាក់គ្រាប់ផ្លោងគេបង្អត់បាយប្រើឲ្យលើកទំនប់កើតជំងឺអាសន្នរោគកើតកូវីដគេស្លាប់រាប់លានអ្នកឯងមិនព្រមងាយស្លាប់គេសោះចេះតែរស់នៅទល់ថ្ងៃនេះកូនគេហៅថាកូនអាយុថ្លៃជីទូកជីកណូតជីសពៅគេលិចគេលងស្លាប់ប្រោកព្រាតឯងចេះតែរស់ទល់ថ្ងៃនេះគេហៅថាកូនមិនចយុតមិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលសំដៅទៅលើកូនណាមានធម៌6យ៉ាងបើញោមញាតមានធម៌ទាំង6យ៉ាងនោះញោមញាតក៏អាយុវែងដែរធម៌6យ៉ាងនោះគឺទី1កូនណាស្ដាប់ពាក្យព្រានផ្ដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបុណ្យសពពេលម៉ែឪស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកគុណម្ដាយដែលគាត់ស្លាប់ទៅទោះបី46ឆ្នាំហើយក៏ដោយ16ឆ្នាំហើយក៏ដោយនៅតែនឹកនៅតែឃើញកូនបែបនេះធម៌មាន6យ៉ាងនេះគេហៅថាកូនមានធម៌កតញ្ញូកូនមិនចយុតហើយម៉ែឪស្លាប់ទៅយើងមិនដឹងហត់ជូនតាមណាបានគេឲ្យធ្វើតក្ខិណានុបទានចុះតក្ខិណានុបទានមានន័យថាម៉េចតក្ខិណានុបទានមានន័យថាកម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់គេប្រែថាតាមឧទ្ទិសតាមហុចតាមជូនយើងពិបាកយល់មានន័យថាផ្ញើសហុយទៅឲ្យអ្នកស្លាប់ណាញោមអ្នកស្លាប់ទៅអត់បានយកសហុយទៅទេតោះតែយើងផ្ញើទៅហើយផ្ញើតាមណាតាមវិញអ៊ីម៉ានីទ្រូម៉ានីលបម៉ានី KMK គេផ្ញើតាមបែបតក្ខិណានុបទានស្តៀងគ្នាដែរគេផ្ញើលុយតាមធនាគារទី1គេដាក់លុយចូលទី2គេប្រាប់លេខកូដទៅអ្នកទទួលទី3អ្នកទទួលមកដកយក3នេះបានបើរំលង3នេះអត់បានទេចុះឥឡូវយើងធ្វើនេះតក្ខិណានុបទានមានអង្គ3ដូចគ្នាទី1ម្ចាស់បុណ្យត្រូវចូលប្រគេនផ្ទាល់ដៃរវល់ប៉ុណ្ណាក៏ដោយចូលមកដូចដាក់លុយផ្ទាល់ទី2ម្ចាស់បុណ្យអ្នកឧទ្ទិសអានឹងដូចប្រាប់លេខកូដបើមិនឧទ្ទិសអ្នកនោះមិនដឹងថាគេធ្វើបុណ្យឲ្យទេព្រោះខ្មោចរាប់លានខ្មោចយើងមិនដឹងធ្វើឲ្យខ្មោចណាដូចគេផ្ញើលុយចឹងមនុស្សរាប់លានមនុស្សផ្ញើឲ្យទៅណាប្រាប់លេខកូដទៅនៅនោះមិនបានយ៉ាងណាមិញយើងចង់ឧទ្ទិសឲ្យខ្មោចដូនតាឈ្មោះអីតោះតែយើងឧទ្ទិសទៅឈ្មោះនោះទៅដើម្បីឲ្យគាត់មកទទួលទី3គាត់ក៏មកដកយកគឺគាត់មកទទួលដូចគេផ្ញើលុយដែរតាញោមហើយចុះបើគាត់អត់ដឹងបានអាចារ្យសោតយ៉ាងកញ្ញអ៊ីមនីយាទេវតាទេវាគាត់ថ្វាយในវិទ្យងផ្ដាំផ្ញើតំណែងតាមទេវតាម៉ែឪដឹងគាត់មកដកយកហើយចុះបើសិនជាកូនចៅមិនចេះឧទ្ទិសអានឹងអត់បានទេហើយឧទ្ទិសនឹងឧទ្ទិសហ្មិចបើមិនចេះឧទ្ទិសចាំថាតាមអាចារ្យពេលអាចារ្យវេព្រោះអាចារ្យវេនឹងមានន័យថាបង្រៀនកូនចៅឲ្យឧទ្ទិសនឹងហើយអាចារ្យប្រែថាគ្រូយើងមិនចេះឧទ្ទិសបានអាចារ្យថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមចឹងបើយើងមិនចេះឧទ្ទិសចាំថាតាមអាចារ្យកុំបន្ទោសថាមកពីភិក្ខុសង្ឃមិនសោតមិនឧទ្ទិសបានម៉ែឪអញមិនបានអត់ទេពំពិសាមុនគេហើយសម័យព្រះឮសំឡេងយំតហឹងជុំវិញវាំងឆ្ងល់ណាស់ទៅសួរព្រះព្រឹកឡើងថាព្រះអង្គសំឡេងអីយំតហឹងជុំវិញវាំង ប្របាទពំពិសាថាសំលេងញាតរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយព្រះអង្គធ្វើបុណ្យឲ្យផងគេនឹងបានរួចពីកំណើតប្រែតក្នុងសាសនានេះហើយបើធ្វើបុណ្យឲ្យទៅគេនឹងបានអាហារទឹកនឹងបានចំណីអាហារនឹងបានបុណ្យកុសលចេញរួចពីកំណើតប្រែតទៅកើតជាមនុស្សទេវតាប្របាទពំពិសាត្រឡប់មកវិញធ្វើបុណ្យឲ្យកក្រឹកហើយបុណ្យយប់ឡើងប្រែតនៅយំទៀតដដែលទៅសួរទៀតថាចុះហេតុអីបានជាប្រែតនៅតែយំទៀតថាសំលេងអីយំនឹងថាសំលេងញាតរបស់ព្រះអង្គកើតជាប្រែតកាលពីមុនគេប្រើឲ្យធ្វើបុណ្យចេះតែលួចកេងកັບនំគេទុកប្រគេនលោកឲ្យកូនហូបយូរៗហូបទាំងខ្លួនឯងហូបឲ្យចលោកច្រឡំរបស់លោករបស់ប្រសក់ទៅកើតទៅជាប្រែតទៅដូច្នេះតើញាតធ្វើបុណ្យឲ្យបានរួចពីកំណើតប្រែតនឹងអញ្ចឹងព្រះអង្គធ្វើបុណ្យឲ្យទៅពំពិសាថាធ្វើហើយធ្វើហើយធ្វើអស់មកកណោក្រឹកក្រែងហើយក៏មិនទទួលទៅបានប្រពុតថាមហារាជធ្វើបុណ្យមែនប៉ុន្តែមហារាជមិនបានចូលប្រគេនផ្ទាល់មិនបានចូលឧទ្ទិសផ្ទាល់វាមិនគ្រប់អង្គ3យ៉ាងនៃតក្កណានុប្រទាននោះទេអញ្ចឹងមានន័យថាបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេបានហូបតែអ្នកនៅរស់នេះទេរីឯអ្នកដែលស្លាប់ទៅនោះតែទេអត់បានហូបទេណាញោមអញ្ចឹងហើយអត់ឆ្ងាញ់អ្នកស្លាប់ទេបានពំពិសាដឹងអញ្ចឹងត្រឡប់មកវិញធ្វើបុណ្យម្ដងទៀតចូលប្រគេនខ្លួនឯងចូលឧទ្ទិសខ្លួនឯងបានញាតិទាំងនោះចេញពីកំណើតប្រែតរួចមកកើតជាមនុស្សឲ្យព្រួងព្រាតឡើងទៅព្រះអង្គក៏ផតតានមោទនាទេរោកតសោតដែលលោកយកមកសូត្រគ្រប់តែកន្លែងទលសពថ្ងៃហ្នឹងអញ្ចឹងយើងឃើញហើយថាព្រះជាធ្វើបុណ្យបានព្រះជានាំប្រជាជនឲ្យធ្វើទូទាំងប្រទេសរាប់អានម៉ែឪញាតិសិកាដែលស្លាប់ទៅក្នុងសង្សារវដ្តដើម្បីជាកម្លាំងសទ្ធាដល់ពុទ្ធបរិស័ទមួយទៀតគឺស្ដេចមួយអង្គទៀតប្របាទបង្កលិកៈក៏បានប្រកាសប្រជាជនជាផ្លូវការឲ្យធ្វើបុណ្យនេះដែរស្ដេចនឹងក៏បានផ្សព្វផ្សាយតំណែងតាមកពីដីកានឹងដើម្បីជាគំរូដល់ប្រជាជនចំនួនក្រោយឲ្យធ្វើបុណ្យកតញ្ញូឬតក្កណានុប្រទាននេះដែរថ្ងៃមួយហេតុអស្ចារ្យកើតឡើងចំពោះស្ដេចប្របាទបង្កលិកៈលើកទ័ពមកពីច្បាំងជាមួយនឹងកងទ័ពមកកងពលនិងនាយទាហានព្រមទាំងអាមាត្យដើរមកតាមផ្លូវស្រាប់តែឃើញផ្លូវមួយខ្លុងស្អាតណាស់ក៏នាំគ្នាដើរលើផ្លូវនឹងបដើនិយាយគ្នាបដើថាអាមាត្យយើងវិញផ្លូវផ្លូវនេះដូចមិនដែលស្គាល់សោះអាមាត្យថាព្រះអង្គដូចជាផ្លូវល្អហើយមានខ្យល់មកតិចតិចអាម៉េចទេព្រះអង្គផ្លូវហ្នឹងអាចដើរបន្តិចទៅយើងដឹងទាំងវិញផ្លូវនេះមិនដឹងទៅណាទេអីមានដើមឈើធំមួយនេះតោះទៅជ្រកក្រោមដើមឈើនេះសិនហូតិចល្អណាស់តិចអញ្ចឹងបើសិនជាមានទឹកហូបអីណោះល្អហ្មងហាហើយពីណាយកទឹកមកដាក់នៅក្បែរនេះសិតតែទឹកនេះទីទឹកនេះហូបកើតតើហាត់មើលហ៊ីហូបកើតអញ្ចឹងនាំគ្នាហូបទៅហូបទឹកនេះឆ្អែតហ៊ីបានទឹកឆ្អែតតិចខ្លួនស្រួលបើសិនជាមានបាយអីទៀតហូបក្រោមដើមឈើហ្នឹងដឹងឆ្ងាញ់យ៉ាងម៉េចទេណោះចិត្តហ៊ីពីណាគេយកបាយមកដាក់ជុំវិញនេះនេះសិតតែបាយទៅនេះមកហូបល្អល្អហើយមើលពិនិត្យមើលមើលអីហូបកើតទៅអញ្ចឹងនាំគ្នាហូបតែម្ដងទៅហូបឲ្យតលឆ្អែតគ្រាន់ល្មមនរណាគេណោះមើលនរណាគេម្ចាស់បាយនរណាម្ចាស់ទឹកខ្ញុំសុំឃើញផងមើលជាទេពតាឬក៏ជាអ្នកតាឬអស់លោកណាផ្ទៃមេឃស្រឡះចេះស្រាប់តែកកកកទៅជាសមោលសមោលចេញជារូបមនុស្សស្រីមកហ្មងខ្ញុំជាអ្នកស្រុកនឹងណែជាអ្នកណាខ្ញុំពីមុនមកជាមនុស្សនៅក្នុងស្រុកភូមិនេះប៉ុន្តែខ្ញុំស្លាប់យូរហើយខ្ញុំអត់បានធ្វើបុណ្យធ្វើទានធ្វើសិលខ្ញុំមកកើតជាប្រែតអត់ចំណីអាហារវេទនាលំបាកខ្លាំងណាស់ប៉ុន្តែចៃដន្យខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរានាងនោះទៅដើរជាមួយយាយតាចេះធ្វើបុណ្យតាំងពីក្មេងស្ដាប់លោកទេសនាយល់នាងក៏បានធ្វើបុណ្យឧទ្ទិសទៅឲ្យម្ដាយគឺឲ្យខ្ញុំនាងចូលទៅសមាទានសិលឧទ្ទិសផលបុណ្យមកឲ្យខ្ញុំនាងទៅសូត្រធម៌ទៅក្នុងបុណ្យគេជួយជូនចានឆ្នាំងជួយពង្រើភ្ញៀវក្នុងបុណ្យគេឧទ្ទិសផលមកឲ្យខ្ញុំនាងដាក់បាតប្រសង់ឧទ្ទិសផលមកឲ្យខ្ញុំដោយនាងមានសទ្ធាជ្រះថ្លាយល់ធម៌អាចច្បាស់នាងធ្វើបុណ្យតក្កណានុប្រទានឧទ្ទិសផលមកឲ្យខ្ញុំខ្ញុំក៏ទទួលផលអំពីកូននោះបានទៅកើតជាសម្បត្តិទឹកដូចទេវតាខ្ញុំបានសម្បត្តិទឹកសម្បត្តិទឹកនេះកើតដោយសារបុណ្យកូនឧទ្ទិសមកឲ្យខ្ញុំចង់សាកសម្បត្តិទឹករបស់ខ្ញុំមើលតើខ្ញុំនិមិត្តចេញអីខ្លះខ្ញុំកំពុងតែហោះលេងពីលើចុងឈើនេះទៅចុងឈើនោះពីចុងឈើនោះទៅមាត់សមុទ្រពីមាត់សមុទ្រមកលើកំពូលភ្នំហោះមើលព្រៃព្រឹក្សាលេងសបាយនឹងបុណ្យរបស់ខ្ញុំស្រាប់តែខ្ញុំឃើញលោកលើកតបឡើងមកខ្ញុំនិមិត្តជាផ្លូវមួយលោកក៏ដើរចូលផ្លូវរបស់ខ្ញុំខ្ញុំនិមិត្តជាដើមឈើធំមួយលោកក៏ចូលច្រោកក្រោមដើមឈើនោះស្រាប់តែលោកថាចង់ហូបទឹកខ្ញុំក៏បាននិមិត្តឲ្យចេញជាទឹកលោកថាចង់ហូបបាយខ្ញុំក៏និមិត្តឲ្យចេញជាបាយជាអំណាចបុណ្យទឹករបស់ខ្ញុំចេញបានឆ្អែតស្កប់ស្កល់លោកបានពិសារួចហើយហើយឥឡូវនេះលោកចង់ឃើញខ្ញុំទៀតខ្ញុំបង្ហាញឲ្យឃើញទៀតហើយឥឡូវមិននៅឆ្ងល់មិនទៀតស្ដេចនោះនាំទាហានថ្វាយអង្គមព្រឹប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 តែមកមិនដែលឃើញផ្ទាល់ទេលោកអើយបង្ហាញខ្លួនឃើញផ្ទាល់អណាស់ សុំកាន់សិល5ពីថ្ងៃហ្នឹងទៅជឿហើយអ្នកស្លាប់ទៅពិតជាទទួលផលបុណ្យមែនបានទេវតាហ្នឹងក៏លាទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ស្ដេចហ្នឹងត្រឡប់មកដល់វាំងវិញក៏យករឿងហ្នឹងមកប្រាប់ដល់ប្រជាជនប្រជាជននឹងបានដឹងថាអ្នកណាដែលមានម្ដាយមានឪពុកស្លាប់ទៅឲ្យធ្វើបុណ្យទៅម្ដាយឪពុកនឹងបានទទួលហើយពីព្រោះលោកបានទទួលផ្ទាល់បានទាំងបាយមួយឆ្អែតបានទាំងទឹកមួយឆ្អែតទៀតណាញោមណាច្បាស់លាស់ណាស់នេះហើយជាផលនៃតក្ខិណានុបទានភិក្ខុបោតបាតគេកាត់កាលចោលពីគ្រួសារតាំងពីក្មេងគេបណ្ដេញចេញពីផ្ទះកាលនៅតូចម៉ែឪជាអ្នកមច្ឆាទិដ្ឋិមិនជឿបុណ្យមិនជឿបាបមិនជឿសាសនាកូននេះកើតមកដឹងក្តីថាខ្លួនធ្លាប់ទៅនរកដោយសារធ្វើបាបអញ្ចឹងមិនប្រឡាក់ប្រឡោះអំពើបាបជាមួយឪពុកម្ដាយគេយកទៅសម្លាប់សត្វនៅឯព្រៃឯងអ្នកចាំលួចប្រឡែងសត្វគេគេលែងយកទៅគេទុកនៅផ្ទះឯងចេះតែលួចយកឧបករណ៍សម្លាប់សត្វគេផ្ទះឯងយកទៅដុតចោលអស់គេខឹងគេថាណែពូជអញគ្មានជឿបុណ្យបាបស្អីទេបើឯងចង់ធ្វើស្អីអ្នកកាន់ធម៌កាន់សិលជឿបុណ្យបាបអីចុះចេញពីផ្ទះអញឲ្យឆាប់គេកាត់កាលចោលកូននេះដើរទៅជួបព្រះអានន្ទឃើញលោកបិណ្ឌបាតលោកអង្គហ្នឹងក៏គ្មានម៉ែឪដែរបានជាដើរបិណ្ឌបាតដើរតាមលោកដែរសិនដល់ទៅលោកបិណ្ឌបាតឆានហើយលោកអង្គុយកូនហ្នឹងនៅតែអង្គុយពីក្រោយខ្នងលោកលោកសួរថាអានាងទៅណាមកណាចិត្តទៅដើរតាមអាត្មាហ្នឹងទៅណាខ្ញុំកណាគេកាត់កាយឲ្យដូចគ្នាហ្នឹងក៏ដើរតាមទៅអាបើអញ្ចឹងឲ្យបាយហូបហើយនាំទៅវត្តយកទៅពំពោះបួសហើយពង្រៀនធម៌សមាធិឲ្យទៅនៅព្រៃភ្នំឈ្មោះសានុវាសីនៅយូរទៅបានភិក្ខុជុំគ្នា13អង្គស្រាប់តែយូរឆ្នាំក្រោយមកទៀតចុះពីលើភ្នំមកលឺសំឡេងស្រែកនឹងជើងភ្នំមកបិណ្ឌបាតលោកប្អូនលោកប្អូនឈប់លោកប្អូនងាកមើលទៅស្អីលោកអើយអាត្មាលឺតែសំឡេងមើលមនុស្សវាមិនឃើញស្អីគេនោះលោកប្អូនខ្ញុំកណាណាលោកប្អូនស្អីចេះអូពួកមនុស្សមើលពួកយើងមិនឃើញទេយើងជាប្រែតក៏នេះមិនได้ឃើញភ្នែកស្រស់ឃើញមនុស្សនៅវៀងដីអត់មានខោអាវសោះលោកប្អូនខ្ញុំកណាជាបងបកើតរបស់លោកប្អូនណាខ្ញុំកណាដើររកលោកប្អូនរាប់ឆ្នាំហើយរកតម្រាំឃើញលោកប្អូនមានដឹងទេឪពុកម្ដាយរបស់យើងមកផ្ទះមកសបុកយើងហ្នឹងណាស្លាប់អស់ហើយលីងហើយហើយទៅកើតជាប្រែតទាំងអស់ពួកយើងមិនមានឱកាសមកកើតជាមនុស្សទេទ្រព្យសម្បត្តិយើងមានប្រមាណចោលទាំងអស់ឥឡូវស្លាប់មកកើតជាប្រែតអត់ចំណីអាហារលោកប្អូនជួយផងពួកយើងនឹកថាដើររកលោកប្អូនមានតែលោកប្អូនទេអាចជួយបានឥឡូវរកយូរឆ្នាំហើយបានជួបហើយសុំលោកប្អូនជួយផងបានលោកដឹងខ្លួនថាអូមកសបុកទៅកើតជាប្រែតទាំងអស់កុំតែមានអាត្មាមួយមកបួសមិនដឹងបានពីណាជួយពីណាទេបើអញ្ចឹងសម្រាប់សិនទៅចាំអាត្មាជួយលោកទៅដើរបិណ្ឌបាតបានចង្ហាន់យកមកវេជាសង្ឃតាតក្កណាទានប្រគេនប្រសង់នៅលើភ្នំហ្នឹងឧទ្ទិសកុសលទៅដល់បងទៅដល់មេដាបិតាញាតិកាស្រាប់តែពួកហ្នឹងបានចំណីអាហារទឹកបរិភោគហើយប៉ុន្តែនៅមកសុំបង្ហាញខ្លួនម្ដងទៀតថាពួកយើងអត់មានខោអាវស្លៀកទេឃើញខោអាវចាប់យកអត់បានបានលោកទៅដើររកស្បងស្បៃត្រៃជាពោកណាត់គេចោលតាមរៀនផ្សារតាមទីប្រឆាកធុងកំណោសម្រាមអីហ្នឹងយកមកបោកយកមកគក់ចលក់ដានដេធ្វើជាពោស្បងហង្សៈប្រគេនភិក្ខុសង្ឃគង់នៅនោះថាសុំឲ្យកើតជាសម្លៀកបំពាក់ទឹកដល់ឪពុកម្ដាយដល់ញាតិដល់បងក៏បានកើតមែនទៅពួកនឹងមកសុំបន្តតាំងពីទឹកតាំងពីចង្យានជំនិះតាំងពីកុដតាំងពីដែលផ្ទះសំបែងកន្លែងស្នាក់នៅលោកក៏ចេះតែធ្វើឲ្យទាំងអស់លោករកឈើមកធ្វើជាកុដវេប្រគេនប្រសងលោករកស្បែកជើងរកឆាត់ដងទឹកដាក់ធម្មក្រកប្រគេនប្រសងរករបស់គ្រឿងបច្ច័យ4ទាំងអស់នោះយកមកដាក់ប្រគេនប្រសងឲ្យរបស់ទាំង4មុខនេះកើតមានដល់ឪពុកដល់ម្ដាយដល់បងដល់ញាតិញោមឲ្យស្រាប់តែបងប្អូនទាំងឪពុកម្ដាយទាំងអស់គ្នានឹងរួចពីកំណើតប្រែតបានជារបស់ទឹកដូចទេវតាតម្រងមកបង្ហាញខ្លួនឲ្យឃើញភ្នែកស្រស់ថាលោកម្ចាស់ពួកយើងបានសម្បត្តិទឹកដូចជាទេវតាប៉ុណ្ណេះដោយសារបុណ្យដែលលោកម្ចាស់ប្អូនធ្វើឲ្យឥឡូវពួកយើងអរគុណហើយសូមលាម្ចាស់ប្អូនទៅសោយសម្បត្តិទឹកហើយក៏ទៅក្នុងឋានសួគ៌ទៅអស់គ្នាអញ្ចឹងយើងឃើញថានេះជាផលនៃតក្ខិណានុបទានយើងមើលឃើញនេះនៅមានរឿងច្រើនទៀតម្ដាយព្រះសិរីបុត្រពីជាតិមុនកើតជាប្រែតក៏មកសុំចំណីអាហារព្រះសិរីបុត្រក៏ធ្វើឲ្យទៅរួចពីកំណើតប្រែតឪពុករបស់ភិក្ខុសុបិនក៏បានធ្វើដែរក៏បានកើតទៅជាប្រែតសុបិនភិក្ខុធ្វើឲ្យទៅក៏បានរួចពីកំណើតប្រែតឪពុករឿងសុបិនកុមារនោះញោមដែលដែលដែលដើរតែបាញ់សត្វស្លាប់ទៅទៅកើតជាប្រែតនោះហើយម្ដាយនឹងឯងធ្វើបន់បួសភិក្ខុកូនថ្ងៃបន់បួសហ្នឹងម្ដាយថ្វាយខ្លួនចូលកាន់សិលថ្ងៃហ្នឹងដោយសារភ្លឹកទៅម្ដងយមបាលគេចាប់យកទៅម្ដងហើយតាដឹងខ្លួនត្រឡប់មកវិញថាបានអានិសង្សកូនបួសនឹងជួយអញ្ចឹងត្រឡប់មកវិញធ្វើបន់បួសកូនជាភិក្ខុប្រាប់ភ្ញៀវទៅចូលរួមទៅហ្មងហើយដូច្នេះទៅថ្ងៃហ្នឹងគាត់កាន់សិលផងថ្ងៃហ្នឹងអត់ទិកុសលទៅឲ្យប្តីគាត់ហ្នឹងក៏ស្រាប់តែប្តីហ្នឹងរួចពីកំណើតប្រែតទៅកើត ឋានសួគ៌យាយឯនេះនៅមិននៅយូរទៅធ្វើបន់សុនទានរសាសិល5ចាំសិល8ស្លាប់ទៅទៅកើតឋានសួគ៌ជួបគ្នាចិត្តដីប្រពន្ធនៅលើនោះទៅបានថ្ងៃមួយមកទាំងប្តីទាំងប្រពន្ធមកបង្ហាញខ្លួនដល់សុបិនភិក្ខុកំពុងតែអង្គុយធម្មតាយពុកជាទេវបុត្រទេវធីតាដែលរួចពីកំណើតប្រែតនេះដោយសារបន់ដែលកូនឧទ្ទិសមកឲ្យកូនធ្វើបន់ឲ្យឥឡូវបានទទួលហើយក៏មកអរគុណហេតុនេះជាគំរូរបស់យើងដែលបានធ្វើបន់តក្កណានុបទានជូនដល់លោកឪពុកអ្នកម្ដាយជីដូនជីតាដែលបាក់បែកចែកឋានទៅនឹងឯងណាញោមណាមួយទៀតមិញសួររបស់4យ៉ាងថាជាពាក់ម៉ែជាពាក់ឪសងមិនរួចឥឡូវយើងធ្វើបច្ច័យ4សងប៉ុន្តែបច្ច័យ4ដែលយើងធ្វើមិនហៅថាបុណ្យបច្ច័យ4ក៏ក្នុងនឹងវាមានជារបស់4មុខនឹងឯងហើយមួយទៀតឥឡូវថាដល់4មុខសមមិនអស់សុំសួរតែមួយមុខទេញោមតាំងពីកើតមកទល់ប៉ុណ្ណេះម៉ែឪងូតទឹកដោះក្អែលឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងឲ្យដោះកន្លែងណាខ្លះចុះបើក្រៅពីម៉ែពីឪមីងយើងពូយើងបងយើងអីដែលងូតទឹកឲ្យអីអត់ដែលដោះក្អែលឲ្យអត់បងយើងដែលពោដែលបីយើងអត់អញ្ចឹងហើយសុទ្ធតែធ្លាប់អ្នកមានឧបការៈគុណលើយើងទាំងអស់អញ្ចឹងហើយតើយើងវិញឧបមាថាម៉ែងូតទឹកឲ្យយើងរាប់ពាន់ដងយើងងូតបាន2000ដងស្មើគ្នាហើយឯនៅអត់តាន់ទេហើយមិនដឹងថាដោះកែលប្រមាណដងប៉ុន្តែអាត្មាដឹងថាដោះគ្រប់កន្លែងទាំងអស់តាណាក៏គេដោះគេឃើញអស់អាលីងគេស្គាល់អស់ហើយបើអញ្ចឹងឯងតម្រាំតែយើងងូតទឹកឲ្យគាត់ឲ្យស្មើគ្នានឹងវាមិនងាយទេអញ្ចឹងហើយបានកម្មវិធីដឹងគុណម៉ែឪញាតិកាបងប្អូនគេនិយមស្រោចទឹកជូនគាត់វិញដោះកែលជូនគាត់វិញណាញោមណាប៉ណ្ណឹងហើយមានន័យថាដោះក្អែលងូតទឹកជូនគាត់ហើយសុំខមាទោសញោមសុំខមាទោសដែលគាត់បានលុបបានលៀងបានដោះយើងពោបីយើងហើយយើងវាខ្វះការគួសមជាមួយគាត់ពីមុនមកជួនកាលធ្វើមុខកញ៉ៃកញើដាក់គាត់ភ្នែកសម្លក់សម្លឹងដាក់គាត់ជួនកាលប្រើគាត់ឲ្យមើលកូនយើងចៅយើងទៀតណោះប្រើម៉ែឪឲ្យយាមផ្ទះឲ្យមើលចៅទៀតណោះបើមិនសុំទោសទេកាន់តែជាប់កម្មពៀទៅកើតជាខ្ញុំពង្រើគេឥឡូវបានយើងស្រោចទឹកសកលតាវិរីជាការសងអាគាត់ងូតទឹកដោះក្អែលឲ្យយើងរាប់រយរាប់ពាន់ដងនោះណាញោមណាសងឡើងវិញដោយសារប្រកាសនៈកតញ្ញូនេះគាត់ក៏អត់ទោសឲ្យយើងយើងលែងជាប់កម្មពៀហើយហើយបើអញ្ចឹងទេមិនត្រឹមតែអត់ទោសគាត់ថែមទាំងជូនពរបន្ថែមឲ្យយើងរស់ស៊ីមានបានទៀតយើងនឹងមានបានតាមនឹងដែរអញ្ចឹងញោមមើលឃើញដែរពៀជាពាក់ពៀត្រូវតែសងត្រូវតែមានពៀប៉ុន្តែអាចរួចពៀបានដូចយើងជាពាក់លុយគេត្រូវតែសងប៉ុន្តែអាចរួចខ្លួនបាននៅក្នុងករណីណានៅក្នុងករណីម្ចាស់បំណុលគេដូរចាត់គេថាឥឡូវលុយដែលណែឯងជាពាក់ខ្ញុំមួយលានហ្នឹងខ្ញុំលែងទាខ្ញុំជូនណែឯងដាច់ទៅតែម្ដងអញ្ចឹងបាច់សងធ្វើអីដូចគ្នាយ៉ាងណាមិញជាពាក់គុណម៉ែជាពាក់គុណឪឡើងមកកណោប៉ុន្តែដល់យើងសុំទោសគាត់គាត់អត់ទោសឲ្យយើងអលីងគាត់ថាឥឡូវម៉ែមិនយកកម្មមិនយកពីអីកូនទេឃើញណាញោមមើលគាត់គាត់លែងយកកម្មយកពីយើងយើងរួចខ្លួនណាញោមណាចឹងញោមញាតឲ្យចង់ធ្វើបន់សុំខមាទោសម៉ែឪបើធ្លាប់ប្រើម៉ែឪឲ្យមើលកូនមើលចៅមើលផ្ទះអីនាំគ្នាធ្វើដោយគ្រួសារគេនឹងអញ្ចឹងទៅគេម៉ែឪអត់ទោសឲ្យគេរួចខ្លួនហើយចុះយើងប្រើម៉ែប្រើឪដែរបើមិនទាន់សុំទោសគាត់ប្រយ័ត្នញោមទៅដួលព្រោះទៅគាត់ទៅគាត់លែងស្ដីរកយើងហើយយើងទៅសុំទោសគាត់ដើម្បីគាត់លែងអត់ទោសឲ្យព្រោះគាត់លែងស្ដីហើយអាចារ្យលើកដាក់មកឈូសបាត់ទៅហើយណាញោមណាបើអញ្ចឹងតន់គាត់នៅរស់រៀនមានជីវិតមានឱកាសសុំខមាទោសនេះរួចកម្មរួចពីហើយគាត់ជូនពរឲ្យយើងរកទទួលទានមានបានជាពាក្យព្រះនិងរកទទួលទានមានបានកើតការវិគមតិចតិជុំដោយគោលបំណងមែនអញ្ចឹងកូនចៅបានធ្វើនេះជាសេចក្តីល្អឲ្យទេវតានិងថែអាសាកូនមានធម៌កតញ្ញូពីព្រោះប្រអិនថ្វាយអង្គមពីលើមេឃមករាល់ថ្ងៃអញ្ចឹងទេវតានៅក្នុងស្រុកភូមិនេះតែងតែថែអាសាអ្នកមានធម៌កតញ្ញូខ្មោចព្រៃអមនុស្សមិនហ៊ានបៀតបៀនយើងទេផ្ទះណាមានធម៌កតញ្ញូគ្រួសារផ្ទះនឹងជាសុភមង្គលរកទទួលទានមានបានផ្ទះនឹងនឹងតិចតិជុំគ្រួសារណា មិនសូវដឹងគុណម៉ែឪទេធ្វើឲ្យម៉ែឪក្តៅក្រហាយផ្ទះនឹងនឹងក្តៅក្រហាយតាមដឹងដែរអ្នកណាដឹងគុណម៉ែដឹងគុណឪដល់តែមានកូនមកកូនអាល្អល្អមកនៅជាមួយចៅភាសាកូនភាសាមកក៏ល្អមកនៅជាមួយអ្នកណាមិនសូវដឹងគុណម៉ែមិនសូវដឹងគុណឪមិនចេះពង្រើម៉ែឪធ្វើតែបាបចិត្តគាត់ចាំមើលដល់តែមានកូនសិតអាពួកកូនធ្វើបាបម៉ែឪមកកើតជាមួយដែរហើយដល់តែបានកូនភាសាចៅភាសាអាពួកវាយម៉ែក្មេកមកនៅជាមួយតែហ្មងមិនស្រួលមកអាឆ្លោះជាមួយឪក្មេកនឹងមកតែហ្មងបើអញ្ចឹងហើយបានលោកថាអ្នកណាដឹងគុណមេត្តាបិតានេះគឺថាជាមហាស្នេហ៍ប្រកែបំផុតគ្រួសារនឹងតិចតិជុំរកទទួលទានមានបានកើតសុភមង្គលដូច្នេះសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់បុព្វការីជនខ្មោចមុនក្រោយ100ជាន់1000ជួរ1000តម្រួតតាទួតយទួតតាលេយលាដែលបាក់បែកចែកឋានទៅសូមឲ្យមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាជាពិសេសលោកឪពុកនុតវនឧបាសិកាបួយមេងណាឧបាសកនុតវនឧបាសិកាបួយវែងណាញោមណានិងញាតិកាសាលោហិតទាំង7សន្តានដែលបាក់បែកចែកឋានទៅទាំងញាតិម្ចាស់បុណ្យក្តីទាំងញាតិរបស់ភ្ញៀវកតញ្ញូក្តីសូមឲ្យបានកុសលផលបុណ្យសោយសម្បត្តិទឹកទាំងអស់គ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គសូមបានប្រសុខភាពល្អគង់ជាមលុបក្នុងពុទ្ធសាសនានេះកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនញោមញាតិជាភ្ញៀវកតញ្ញូទាំងអស់ដែលអញ្ជើញមកទាំងអ្នកថតទាំងអ្នកបើកមីក្រូទាំងចុងភៅទាំងអ្នកពង្រើភ្ញៀវពជាការពារអ្នករៀបចំសម្ដាប់ធ្នាប់អ្នកបញ្ចូលចាប់អ្នកផលអ្នកយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ក្នុងកម្មវិធីបុណ្យអ្នកខ្វល់ខ្វាយអ្នកនឿយហត់ទាំងអស់និងអ្នកចូលបុណ្យឲ្យទៅផ្ទះវិញក្តីផ្ញើគេមកចូលបុណ្យក្តីសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនដល់ទទួលទានមានបានកើតការវិលគុំតិចតិជុំ ទៅទីកន្លែងណាទេវតាពិតពិលរមិលមើលថែរក្សាការពារបានសុខបានចម្រើនកើនសម្បត្តិគ្រប់ប្រការប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់អេវ៉ាំង។